ក្បាលខ្ញុំទូមេជើងទាំងពីរខ្ញុំជន់ដីឆ្លុះទឹកម៉ាស៊ីនដែលជើងគក្រិនពួកជាក្មេងព្រៃចេញមកពីភក់គេមិនជ្រលក់នឹងសំដីសំដឹងរឿងដែលល្អមិនចង់ដូចមុនគេថាយើងក្រក្រៃសំដីអាចប្រៀបធៀបដល់សន្តានមួយម៉ាត់ក៏ថាខ្ញុំថោកហើយយកខ្ញុំប្រៀបនឹងមជ្ឈដ្ឋានទោះបីខ្ញុំអត់ដើពុកក៏ខ្ញុំអាចនាំម្ដាយខ្ញុំរស់បានខ្ញុំរស់ពឹងសមត្ថភាពមិនពឹងពាក់សំដីអ្នកចិត្តខាងខ្ញុំមានក្តីសង្ឃឹមរំពឹងចេះរស់ខ្លួនឯងបន្ទប់អត់មានលោកប៉ាឯកាកំសត់ដូចខ្លែងប៉ាស្លាប់ម៉ាក់ឈឺជោគចាប់ដោយសារជំងឺចូលមកបំលែងអត់បានរស់ជុំលោកតាមើលទៅលោកកានេះសុទ្ធតែផ្សែងខ្វះពេលរៀនសូត្រពួកគិតរហូតពីផ្ទះសំបែងខ្ញុំមកអង្គុយគិតនៅកន្លែងងងឹតខ្ញុំគិតម្នាក់ឯងស៊ូរស់ក្រុមគ្រាក្មេងកំព្រាក៏មិនចំបែងជីវិតសែនឯកោតមានលោកប៉ាគ្មានអ្នកជ្រោមជ្រែង ស្ពីកបោកដែលចេញពីស្រុកជើងជាន់នៃក្រុងទាំងចិត្តសម័យកាគ្មានមិត្តភក្តិគ្មានខ្សែរយៈខ្ញុំត្រូវពឹងពាក់លើវ័នជីវ៉ាធ្វើការឲ្យគេ CEO ប្រាក់ខែខ្ញុំបានត្រឹមតែ50ដុល្លារនេះហើយជីវិតយើងត្រូវតស៊ូមិនគូថ្ងៃមុខយើងទៅយ៉ាងណាជួបចាន់ហើយពួកអាចង់យើងធ្លាក់ពួកអាចង់យើងដួលពួកអាចង់យើងដេកតែឯងមិនថឹងដល់ដល់រឿងឯងចង់ឯងមិនដែលរំលងទោះឯងចង់ហែកមេឃមានរឿងខ្លះខ្លះចង់ខ្ញុំដោះស្រាយតែខ្ញុំខ្វល់ខ្វាយព្រោះរឿងវាកាពេកសម្លឹងមើលជីវិតថាវានៅឆ្ងាយណាស់ចាប់ឱកាសចេះឆ្លាក់ធ្វើឲ្យយើងបែកមេឃស៊ូនឹងស៊ូនឹងខំហើយនឹងប្រឹងអ្នកនេះឈ្នះព្រោះឈរមានលំនឹងឃើញជួជ្រៅគ្មានអ្នកនៅពឹងដល់គោដៅរួមខ្ញុំងឹតឈឹងពេលខ្ញុំលំបាកខំបែកយើជោគមិនឃើញអស់លោកឈរនៅត្រង់នឹងពេលឃើញខ្ញុំកាន់លុយពេញដៃបាធូធូថ្លៃនាំគ្នាដើរកលឹងជួបបើហើយពពួកអមើងងាយជួបបើហើយពពួកអពេបជ្រាយវាជាស្ដីវាដាក់ទុំនេះចុះតែក្រខុសអីបាញ់យ៉ាងនាំតែទួទាយសបាយនឹងជន់សបាយនឹងមាក់ងាយសបាយនឹងព្រៀបជាលើឯសល់អីខ្លះតាមឲ្យមិនតនឯស្លំឃើញព្រាយពួកជើងទាលើឯសល់អីខ្លះថាជីវិតខ្ញុំតស៊ូ back to history ខំចាប់ឱកាសអង្គហើយតម្រាំតែបានមកប៉ុននេះបានផ្លាស់ប្ដូរពី CEO ហើយចូលសិល្បៈផ្លាស់ទៅរកស៊ីហត់នឿយគួរសមដែរតម្រាំតែដើរដល់ទីថាជីវិតខ្ញុំតស៊ូ back to history ខំចាប់ឱកាសអង្គហើយតម្រាំតែបានមកប៉ុននេះបានផ្លាស់ប្ដូរពី CEO ហើយចូលសិល្បៈផ្លាស់ទៅរកស៊ីហត់នឿយគួរសមដែរតម្រាំតែដើរដល់ទី ខ្ញុំជួបមនុស្សមកជាច្រើនប្រភេទមានពួកខ្លះវាជាពោះវែកវាចាំចឹកវាធ្វើយើងខ្វាក់វាធ្វើយើងស្លាកវាធ្វើយើងស្លេកតែមិនខ្វល់ខ្ញុំនៅតែហ្វៃក្តាប់ដៃហើយកាន់ឲ្យជាប់ដូចមេតបកាន់សាម៉ារ៉ៃមុនតាមមកដល់ទីនេះខ្ញុំកាត់ព្យុះខ្ញុំកាត់ភ្លៀងជីវិតមនុស្សយើងគ្មានអាណាមើលឃើញគ្មានអាណាមើលទៀងវាឌៀលយើងថាអសមត្ថភាពឥឡូវជួយមនុស្សរាប់ពាន់ដៃកាន់លុយដល់ពាន់លានខ្ញុំតស៊ូ back to history ខំចាប់ឱកាសអង្គហើយតម្រាំតែបានមកប៉ុននេះបានផ្លាស់ប្ដូរពី CEO ហើយចូលសិល្បៈផ្លាស់ទៅរកស៊ីហត់នឿយគួរសមដែរតម្រាំតែដើរដល់ទីថាជីវិតខ្ញុំតស៊ូ back to history ខំចាប់ឱកាសអង្គហើយតម្រាំតែបានមកប៉ុននេះបានផ្លាស់ប្ដូរពី CEO ហើយចូលសិល្បៈផ្លាស់ទៅរកស៊ីហត់នឿយគួរសមដែរតម្រាំតែដើរដល់ទី